ថតរូបបានរង្វាន់ជឿខ្ញុំអត់បើចង់អត់ជឿក៏អត់កើតដែរដោយសារខ្ញុំទទួលបានរង្វាន់រួចហើយអញ្ចឹងអ្នកទាំងអស់គ្នាក៏អាចមានឱកាសឈ្នះរង្វាន់ដូចខ្ញុំដែរអញ្ចឹងស្ដាប់វីដេអូនេះពីដើមដល់ចប់ទាំងអស់គ្នាណា នៅក្នុងដៃខ្ញុំហ្មងគឺជាផលិតផលនំមីដាដែលមានច្រើនមុខមែនតើនៅក្នុងមួយកេសហ្នឹងណាចង់បានកាដូដូចខ្ញុំអត់តោះទៅស្ដាប់ខ្ញុំទាំងអស់គ្នាដើម្បីទទួលបានកាដូដ៏ធំនេះពីខាងមីដា វីដេអូនេះគឺផ្ញើជូនអ្នកដែលជិះឡានក្រុងជាពិសេសតែម្ដងផ្លាស់ប្ដូរពីអារម្មណ៍ការអង្គុយរងចាំដ៏សែនធុញទ្រាន់ហ្នឹងទៅជាការអង្គុយរងចាំដ៏សែនសប្បាយជាមួយនឹងការថតរូបស្អាតស្អាតជាមួយនឹង background ដ៏សែនស្រស់ស្អាតគឺមានរូបព្រះនាងចេណាយើងតែម្ដងអ្នកទាំងអស់គ្នាប្រាកដជាចង់ដឹងពីទីតាំងហើយកាន់តែពិសេសថែមទៀតគឺសម្រាប់សិស្សវិទ្យាល័យបឹងត្របែកនឹងតែម្ដងដោយសារគឺជាតំបន់របស់ពួកគាត់ដែរហើយសម្រាប់បងប្អូនដែលធ្វើដំណើរកាត់នឹងក៏មានឱកាសដូចគ្នាដែរដោយសារតែចំណតឡានក្រុងដែលត្រូវថតជាមួយនឹងគឺនៅខាងមុខសាលាវិទ្យាល័យបឹងត្របែកនឹងតែម្ដងនៅពេលដែលអ្នកគ្នាថតរូបដែលខ្លួនឯងស្រឡាញ់ចូលចិត្តរួចហើយគ្រាន់តែផុសនៅលើគណនី Facebook របស់ខ្លួនឯងផ្ទាល់ជាប់ជាមួយនឹង caption ដែលខ្លួនឯងស្រឡាញ់ចូលចិត្តឬក៏ចង់យកពីខ្ញុំទៅក៏បានដែរប៉ុន្តែហាមភ្លេច mention Facebook page ផ្លូវការរបស់ Mida Cambodia ណាដើម្បី tag ឬក៏ mention Facebook page ផ្លូវការរបស់ Mida Cambodia ហើយបើសិនជាមានចម្ងល់ឬក៏ចង់ដឹងពីព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាអាច scan ជាមួយនឹង QR នេះដើម្បីចូលទៅក្នុងគណនី Facebook ផ្លូវការរបស់ Mida Cambodia បានណាសម្រាប់ចំនួនអ្នកឈ្នះរង្វាន់5នាក់នឹងប្រកាសនៅថ្ងៃទី5ខែធ្នូ2025នេះតែម្ដងបើគិតទៅគឺនៅសល់ច្រើនថ្ងៃទៀតមែនទែនអ្នកទាំងអស់គ្នាមកឱកាសដ៏ល្អនេះក៏ឡងផុតឲ្យសោះដោយសារតែលក្ខខណ្ឌចូលរួមលេងហ្នឹងគឺងាយស្រួលខ្លាំងមែនទែនហើយរង្វាន់ដែលទទួលបានណាគឺច្រើនមែនទែនកុំភ្លេចចូលរួមទាំងអស់គ្នាណាខ្ញុំមានតែប៉ុណ្ណឹងទេអរគុណច្រើន bye bye.